3ឆ្នាំមកនេះខ្ញុំមានអាការៈឈឺជើងឈឺដៃហ្នឹងច្រឡាក់ដៃច្រឡាក់ជើងឈឺចកេះឈឺខ្នងហ្នឹងបាទងើបពោះលើថាប្របាទនឹងងើបហ្នឹងហ្មងនិយាយរួមដៃជើងអីហ្នឹងដេកឯងក៏មិនសូវបានលក់បានត្រួនគេដែរបាទបាទវាដូចថាវាឈឺនៅក្នុងខ្លួននៅក្នុងអីហ្នឹងក្នុងខ្លួនក្នុងជើងអីដៃជើងអីហ្នឹងទាំងអស់ហើយដល់ទៅពេលក្រោយមកម៉ោងនេះហ្នឹងប្រហែលក្រោយនេះបានលុបបានហូបណាំលោកគ្រូឯងបាទបានហូបណាំលោកគ្រូនេះហូបទៅមកប្រអប់ហ្នឹងបានពីប្រអប់មកប្រទេសហ្នឹងបាទមកប្រទេសហ្នឹងពីប្រអប់ហ្នឹងពីអ្នកដីពាន់នាំអ្នកហូបហូបទាំងពីរអ្នកអាលោកពាន់ក៏ថាយ៉ាងដូចធូរស្រួលប្រកបស្រួលខ្ញុំនេះស្រួលជាងមុនមើលបានធ្វើបានអីបានហើយសម្បានក៏លក់ស្រួលដែរបាទបាទមិនចង់ក្រោកទេចឹងលោកពូលោកពូអាចចែករំលែកទៅកាន់បងប្អូនយើងបន្តិចបាននេះថាវាពិបាកជាងគេណាពេលដែលលោកពូឈឺហ្នឹងវាឈឺកន្លែងណាជាងគេឈឺហ្នឹងវាកំមុនបងវាឈឺហ្នឹងវាឈឺចាប់អាចកេះហ្នឹងអាចកេះបាទខាងក្រោយហ្នឹងហ៎ខាងក្រោយហ្នឹងហើយដល់ទៅពេលយើងងើបមកឡងមកយើងតឹងហ្មងហ្មងបាទតឹងងើបមកមួយហើយដល់ទៅងើបចឹងទៅគេតែមិនដឹងទៅថ្នាំណាទិញថ្នាំណាទេបាទហើយដល់កូនថាបើអូអឺប៉ាយនេះសាក់ថ្នាំនេះទៅបាទណាឲ្យប៉ាហូបមកយកមកមកប្រអប់ឲ្យប៉ាអត់ប៉ាយកមកហូបមានសិទ្ធិភាពមានសិទ្ធិភាពបាទពូសុបាយចិត្តបាទសុបាយចិត្តចាំស្រួលជាងមុនធ្វើការងារឡូអូដៃបានអូដៃពេញចាក់ពេញក្រុមផ្ទះក្រុមអីហ្នឹងបាទធ្វើបានលេសោនេះរយស្ពឹកស្ពន់អីលេងហ្នឹងសោឯងអញ្ចឹងពីមុនកាប់កោះអីអោនគឺពិបាកហ្មងបាទកាប់អញ្ចឹងហើយអង្គដូចថាងើបឡើងមកអង្គអត់ដឹងតាំងចប់ពីចង្កេះតាំងចង្កេះឈឺតាំងហ្មងឈឺក្នុងខ្លួនឈឺក្នុងអាចង្កេះហ្នឹងដូចថាវាអង្គដូចសរសៃទាញវាអត់យឺតសរសៃឡើងហ្នឹងបាទអញ្ចឹងចង្កេះជាងគេចង្កេះចង្កេះឲ្យមកអាជើងហ្នឹងអាជើងហ្នឹងជើងយ៉ាងម៉េចដែរលោកឈឺចង្គង់ឬក៏សាច់ដុំអាវាតាំងពីនេះមកហ្នឹងតាំងពីបាតមកវាតាំងដូចតាំងមកហ្មងឈឺហ្នឹងបាទអញ្ចឹងពាក់ស្បែកជើងហ្នឹងលោកពូមានអារម្មណ៍ថាវាប្លែកឬក៏ជាម៉ូតូលំបាកទេអត់វាកាលមុនវាដាក់ជើងទៅអាស្បែកជើងហ្នឹងឈឺគៀបយូរឈឺជើងដែរតែឡោអត់ទេបានមកយ៉ាងដូចធូរស្បាយអត់បាទបាទចាំបានថាឥឡូវនេះស្បែកជើងអីក៏ពាក់ទៅវាអត់ដូចមុនទេអត់ដូចមុនទេចុះលោកពូមានអារម្មណ៍ថាសម្រាប់ជិះម៉ូតូអីវាលុយលំមុនហើយងាយចន់លេខទៅអត់ចង់ត្រូវហើយមិនមានអារម្មណ៍ហ្នឹងឯងពីមុនចន់លេខជួនណានេះចន់អត់នេះផងបាទចន់អត់ចង់ចោបផងព្រោះអាជើងវាអត់មានចំហរឹងបាទបាទតែឡៅហ្នឹងចន់ចោបចន់ចោបឡៅនេះបាទតែវាកាន់ថាចន់ក៏វាមិនតាន់មុំមុនដោយកាលមិនតាន់ជើងដែរណាបាទបាទអញ្ចឹងជារួមមកលោកពូញ៉ាំអស់ប្រហែលខ្ញុំហូបបានមកផ្ទះទេមកផ្ទះទេបានមកផ្ទះហ្នឹងពីអ្នកដីពាត់ហ្នឹងហូបមួយគ្នាពាន់ក៏គាត់ថាគាត់ហូបអាហ្នឹងទៅសម្បានក៏ត្រួលបាទអាចឈឺដែរឈឺជើងច្រឡាក់អីហ្នឹងគាត់ថាដែរអង្ត្រួលជាងមុនគាត់មានបញ្ហាដែរណាមានបញ្ហាដែរតែគាត់គាត់ថាថ្ងៃណាឲ្យប្រាប់ទេឲ្យកូនមកឲ្យកូនបាទយកមកឲ្យទៀតទិញមកឲ្យទៀតចាំមើលថាវាហូបមកប្រអប់នេះចែកគ្នាញ៉ាំពីអ្នកប្រពន្ធចែកពីអ្នកដីពាត់ហើយត្រូវដល់ពីរនេះតោដល់ពីរនេះពូសុបាយចិត្តខ្លាំងខ្ញុំសុបាយចិត្តណាស់ពេលបានត្រូវអញ្ចឹងខ្ញុំសុបាយព្រោះខ្ញុំដើរមើលខ្ញុំនឹកឃើញថាមិនដឹងទៅរត់ទិញឆ្នាំមីនាយកមកឲ្យជារូគីហ្នឹងទេតាមមើលទៅតមុខបែកធ្វើការមិនកើតទេបាទបាទអញ្ចឹងឥឡូវលពូបាននិយាយថានៅពេលដែលចាប់ដើមឈឺសន្លាក់នេះរយៈពេលប៉ុន្មានចូល
2ឆ្នាំចិត្ត3ឆ្នាំហើយបាទបើគិតទៅមានអារម្មណ៍ថាយើងខុសពីមុនហ្មងបាទខុសពីមុនគាត់ធ្វើការពេញធ្លាប់ធ្វើការងារមួយថ្ងៃថ្ងៃថ្ងៃតតយប់គ្មានឈឺគ្មានអីទេបាទបាទទោះបីជាសាច់ឈាមមិនថត់មិននេះមិនធ្វើការងារក៏អត់ហ្មងបាទអត់ទេចុះទៅពេលទៅចាប់ដើមគឺលពូតឹងចិត្តទេវាហ្នឹងពេលទៅវាធ្លាប់ទៅបានធ្លាប់ធ្វើអាធ្លាប់ធ្វើខ្លាំងដល់ដល់ពេលមកធ្វើអាខ្សោយនឹងពិបាកហ្មងបាទអាធ្វើការងារអីទិញទួយធ្វើមិនហើយបាទតែឥឡូវនេះបានស្ដារការងារមួយចំនួនបានស្ដារការងារមួយចំនួនបានខ្លះហើយតែវាមិនតន់រឹងមុំមកដូចពីនេះទេបាទព្រោះតែញ៉ាំអស់តិចដែរហ្នឹងហើយបាទក៏បានតាមនឹងបានធ្វើការងារកោតហ្នឹងបាទពួកខ្ញុំអូដីមួយថ្ងៃគ្មានឈឺអីហោះហ្នឹងលែងចង់ឈឺហើយណាបើកម្មមុនទេធ្វើចឹងអត់កើតទេបាទទាញអាទាកណ្ដកណ្ដាទាកាន់ចង់កើតចឹងឥឡូវនេះគាត់បើវិញបាទឥឡូវគាត់បើវិញបានគុណបុណ្យនេះថ្នាំបាទកំបីនោះវាធ្វើការងារស្មានតែធ្វើលែងកើតហើយដល់ចុះសម្រាប់ថ្ងៃនេះលពូមានពាក្យពេចន៍អី5ឆ្នាំបងប្អូនយើងនេះដូចលពូនមីងល្អមអីដែរគាត់ចេះតែឈឺក្នុងខ្លួនអញ្ចឹងណាហ្នឹងហើយមើខ្ញុំចំណោមពួរដល់បងប្អូនបងត្រីបងប្រុសបងត្រីបងប្រុសតាលោកយាយអីបើចង់ហូបឆ្នាំនេះមានប្រសិទ្ធភាពណាស់ព្រោះខ្ញុំទៅបានមកប្រអប់ទេហូបពីអ្នកប្តីប្រពន្ធហ្នឹងវាទាំងអស់ពីប្រអប់ហ្នឹងបាទឥឡូវហ្នឹងអាការៈដែលខ្ញុំខំដែលខ្ញុំហូបមកហ្នឹងខ្ញុំឃើញថាខ្ញុំធូរស្រាលជាងមុនឆ្ងាយហ่ะអញ្ចឹងបងប្អូនទិញទៅមិនខុសទេបាទទិញទៅមិនខុសទេព្រោះខ្ញុំក៏មុនខ្ញុំធ្វើការងារអូអីធ្វើមិនកើតទេឥឡូវនេះខ្ញុំធ្វើបានខ្លះខ្ញុំធ្វើអូដីពេញក្រុមចាស់មើលដីក្រុមចាស់ខ្ញុំអូមួយថ្ងៃហ្នឹងគ្មាននេះទេគាត់ថាអើវាហើយអញ្ចឹងទៅវារៀងនៅឈឺតិចតិចព្រោះយើងខំពឹសដែរបាទ